លោកឧត្តមស្នេយ៍តូជួនណរិនស្នងការនគរបាលខេត្តព្រះសីហនុក៏បានចុះពិនិត្យស្ថានភាពកម្ពស់ទឹកនៅស្ពានស្ទឹងសំរោងផ្លូវជាតិលេខ 4ចំណុចស្ពានសំរោងចន្លោះគីឡូម៉ែត្រលេខ 115 115 ថាត់ភូមិស្ទឹងច្រាលឃុំអូបារតេស្រុកកំពង់សិលាខេត្តព្រះសីហនុនិងតាមភូមិម្សាស់ផ្សេងផ្សេងទៀតដែលងាយរងការលិចលង់ផងដែរ ចាជម្រាបសួរមេដាបេដាសិស្សនិងអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម្មណ៍ចង់នាំបុត្រធីតារបស់លោកអ្នកមកចុះឈ្មោះនៅសាលារៀនត្រែងវិយូសាលារៀនត្រែងវិយូមានទីធ្លាធំទូលាយមានកន្លែងក្មេងលេងក្រាលស្មៅពោះបៃតងស្រស់បន្ទប់រៀនមានផាសុកភាពល្អសាលារៀនត្រែងវិយូមានបញ្ចុះតម្លៃ10%ទៅដល់30%ពាក់សិក្សាថ្មីគឺចាប់ផ្ដើមចូលរៀននៅថ្ងៃទី26ខែ4ឆ្នាំ2022មេដាបេដាសិស្សឬអាណាព្យាបាលទាំងអស់ដែលមានចំណាប់អារម